ចានេះវាខូចចង្កេះ វះកាត់គេមានប្រាប់ថាប៉ះពាល់អីទៀតអត់ពេលវះ គេ កា ថា ត់អី ខ្ញុំដើរវាមិនទៅបានអញ្ចឹងគេថាប្រហែលខូចសរសៃអីមួយពេល ចា អញ្ចឹង តែអ៊ំវះកាត់ហើយ ចាវាហើយណាំ តែឥឡូវវានៅធ្វើទុកឈឺទៀត នៅឈឺឆ្អឹងហើយដូចចង់ស្ពឹកអញ្ចឹងប៉ះដើរចេះ ជើងអ៊ំលើកជើងតិច ប៉ះយើងដើរក្លាច់សរសៃ ដាក់ចុះវិញ យើងដើរក្លែកសរសៃវាបាត់នៃជើងវាបាត់ដូចចង់ ស្ពឹកមែន ទៅក្រោម វាតុនហ៎ ជើងចាតន់ប៉ាណាដើរទៅអត់រឹងប៉ាណារឹងចង់ដួលអញ្ចឹង អ៊ំឈរយូរបានទេ ជួយយូរអត់បានទេបានតែគេងអង្គុយយូរក៏មិនបាន អង្គុយយូរអត់បានទេ ហ្នឹងហើយ តែអ៊ំមកពីនោះអ៊ំអង្គុយមែន អង្គុយតែខ្ញុំឈរផងឬប៉ះហត់ឈរផងអីផង តែឥឡូវធ្វើទុកសុំកន្លែងណាដែលធ្វើទុកខ្លាំងជាងគេពិបាក ទៅជើងនេះតាមទៅបែពូនេះប៉ះណាវាឈឺទៅឈឺបាត់។